គេថាខ្ញុំល្ងង់ព្រោះខ្ញុំមិនសូវឆ្លាតគេថាខ្ញុំមិនស្អាតព្រោះមិនប្រើរបស់ brand brand បើនៅលើលោកសុទ្ធតែជាមនុស្សស្មោះតើបានអ្នកណាធ្វើចម្រោះព្រៀនបើម្នាក់ម្នាក់សុទ្ធតែខំរៀនតើបានអ្នកណារត់ម៉ូតូដុបទៅចោយអើយកណាបងឯងបាក់ស្ដាប់ម៉ែអ្នកខ្លះហានសរសើរពេកហើយនិយាយអញ្ចឹងឯងស្មោះអីហើយមកពីណាដែរមិនលាក់បាំងអីទេខ្ញុំស្លាប់មិនបដូរឈ្មោះរស់មិនបដូរមាយាចាងអ៊ូជីមកពីប្រទេសចិនហើយឯងមកសក់ស្មែធ្វើអីគេដែរនិយាយតាមត្រង់តែចុះខ្ញុំមកភូមិភាគកណ្ដាលលើកនេះក្នុងគោលបំណងស្វែងរកអ្នកខ្លាំងសាក់លបងវិជ្ជាគុណដើម្បីទទួលបានប័ណ្ណពិសោធន៍និងអាល apply CV ធ្វើជាម្ចាស់ពិភពគុណចោយអើយអញ្ចឹងថ្ងៃណាឯងខ្លាចជាម្ចាស់ពិភពគុណកុំតែប៉ាវអញស៊ីគេទៀវផងកុំបារម្ភអីខ្ញុំមិនភ្លេចអ្នកខ្លាហានឡើយយើងមកដល់ហើយអើយហឺភូមិភាគកណ្ដាលពិតជាស្រស់ស្អាតដូចជាគេថាមែនបានមកដល់ទីនេះពិតជានិស័យតាំងពីអតីតអស្ចិណាអានថាម៉ែម៉ែឡាយយានយ៉ាផ្លិតឲ្យលុយឆៃទូអានបាត់អូផ្លិចអាឈឹងខ្ញុំសុំទោសអញ្ចឹងខ្ញុំសុំបន្តដំណើរទៅមុខទៀតហើយណាវ៉ាវមនុស្សនៅភូមិភាគកណ្ដាលពិតជាមិនធម្មតាមែនគេអាចបញ្ជាក្រែស្នែងឲ្យហោះទៅវិញទៅមកបានដោយស្វ័យប្រវត្តិពិតជាមានកម្លាំងធៀបអស់ចាស់ហេស្អីទៀតហេចាយអើយអានប្រញាប់ទៅណាអានរហូតតែអាប់លុយអត់តាន់អូខ្ញុំភ្លេចឲ្យឈឹងអរគុណណាស់អ្នកខ្លាហានដែលមិនបានស៊ីដាច់អានភ្លេចប្រាប់តែនៅសិននៅកន្លែងនេះសបោខ្សែភ្លើងឲ្យខ្សែកាប់កុំប្រើវិសាសម្រាប់ខ្លួនវិញប្រយ័ត្នសក់ងាប់ចេះដោយហានហៅម៉ូតូដុបជីវិញទៅអរគុណណាស់អ្នកខ្លាហានដែលបានប្រាប់អញ្ចឹងខ្ញុំសូមលាទៅមែនតែនហើយណាអីអាល្បោយោអីចុះឯងមិនចំណត់ច្បុកឡានអញ្ចឹងអីអាស្អីគេនេះវៃ